ម៉ូតូឯងបដាអស់ច្រើននេះអាមិញ ចាំហើយខូចតូនតែនេះមកអូ កុំជិះតាមផ្លូវបរិយកដាបងប្អូនលិចអស់ហើយនៅភ្នំពេញភ្នំពេញលិចអស់ហើយមើលទឹកកឡងមើលទឹកកឡងពេលកំពុងសោមអុយបាយជើងណាគេអូណាគេបាត់បាយជើងហ่ะ អត់មានបាយជូរទេ លិចអស់ហើយនៅផ្សារដេប៉ូលិចខ្លាំងបងប្អូនផ្សារដេប៉ូស្តុបបរិយកលាអូមើលចែនេះអីអស់ស្ទះហើយនេះតាប់ហើយ តើបងប្អូនអ្នកចូលមើលបងប្អូនជប់ជប់ជប់បងប្អូនអាចមើលបានបងប្អូនកៅអាពាបជន់ like share ចែកម្លែបងប្អូនផ្សេងអ្នកបងប្អូនចាអ្នកនៅប្រៃកាឡាបងប្អូនចានេះគេថានៅប្រៃកាឡាបងប្អូនចាចង់បងប្អូនអ្នកចូលមើលជួយ like share ចែកម្លែបងប្អូនផ្សេងអ្នកមួយអំពូមីងចាច្បាស់បាទជួយ comment ជួយ like share like share ឲ្យបេះដូងបេះតាមអូនលិចអស់ហើយអំពូមីងអើយលិចទីលិចទឹកទីអស់ហើយនៅរាជធានីភ្នំពេញចាកន្លែងស្តុបឯកលាបងប្អូនក៏មកមិនតូនតែលិចទឹកដែរបងប្អូនម្លាយវិញតោថោយមើលបងប្អូនបងប្អូនមើលឡាននេះបងប្អូនមើលឡានឲ្យហើយបងឃើញទេចាំបងប្អូនក៏មកផ្លូវហ្នឹងអសោះបងប្អូនមកស្តុបឯកលាផ្លូវ2តែ1បងបងប្អូនមកលិចទឹកកម្រើយបងប្អូនមកផ្លូវហ្នឹងលិចទឹកបងប្អូនឡាយផ្ទះខាងអំពូវិញបានឃើញហ្នឹងបងបងអាឡាយផ្ទះខ្លាំងអំពូវិញបានឃើញបងណាចាថាខ្ញុំឡាយពីហាងតូចចាំនៅវត្ត3បងឯងមើលឡានហើយឲ្យហ៊ានមកហើយបងព្រោះឡានតែហ៊ានមកដែរបងប្អូនដឹងស្រាប់ឯងបងលិចទឹកសាហាវលិចទឹកសាហាវបងប្អូនមើលឡានបងប្អូនមើលឡានមើលឡានពេលកដាកង់ហើយបងប្អូនចាខ្ញុំឡាយនៅស្តុបកលាផ្លូវ2តែ1ឯងបងស្តុបកលាផ្លូវ2តែ1បងបងប្អូនអាចមើលបានបងដូចទឹកសមុទ្រចឹងបងឡានឡាននៅឡាននៅចតហ៊ានមកបងប្អូនមើលឡានហ៊ានមកនេះនេះឃើញអីបងប្អូនឃើញអីឡាយផ្ទះឡាយផ្ទះខ្លាំងបងប្អូនមើលឡានណាបងប្អូនបងប្អូនឡាយផ្ទះខ្លាំងបងប្អូនឡាយផ្ទះខ្លាំងបងប្អូនឡាយផ្ទះឡាយផ្ទះគេថាម៉េចអូខេគេថាម៉េច ឡានឡានខែចំណាយហ្នឹងខើមិនជួយឡានតែឡូវឡានឡាយទៀតទៅហើយ គេអានគេថាម៉េចគេ អូយបងប្អូនអើយលិចអើយ មកចាំតិច ជួយផងមកជួយទិញទូកជីទាំងអស់គ្នាលិច ចា អើ ចា យ លិចអើយបងប្អូនមើលមកទេតបងប្អូនអាចមើលជាក់ជាក់បងប្អូន ខាងច័ន្ទរវត្តបងប្អូននេះមិនក្មេងគូទឹកលាន់ហើយ ក្មេងៗលិចទឹកងូតទឹកលាន់ហើយបងប្អូននេះចាឲ្យមើលម៉ូតូបងប្អូនតាស៊ូដល់ណាទៀតបងប្អូនឡាយផ្ទះឡាយផ្ទះអ្នកមួយបងទីតាំងខ្ញុំគឺនៅសឹកកលាផ្លូវ2តែ1បងរៃកលារកភ្នំពេញបងអើយលិចទឹកអើយគ្រាន់ខ្ញុំតែពាក់អាវភ្លៀងដែរដឹងស្រាប់ហើយបងប្អូនចា ឥឡូវបើជីមកតែមកស្អែកណា បងប្អូនឥឡូវលិចមកទេបរិយាឡាបងចាំមកស្អែកលិចទឹកឲ្យបងប្អូនអើយសំខាន់ណាស់បងក្មេងៗខ្ញុំខ្លាចអ្នកមួយចឹងណាអ្នកមើលក្មេងបងមើលក្មេងអូបងប្អូនអើយនៅកំពង់សោមអញ្ចឹងបងប្អូនចាសំខាន់តោលុតទៀតណាលុតទៀតហើយ នៅកំពង់សោមតែថ្ងៃផ្ទះទៅឯងបងប្អូន អត់ទៅទេបងប្អូនអត់ទៅទេ អត់ទៅទេ អត់ទៅទេបងប្អូនអ៊ំពូមីងចាសំខាន់អត់ទៅទេបងប្អូនដេញទៅផ្ទះតែអត់ទៅដែរតាណាតទៅដែរសំខាន់ក្មេងវាសុបាយងូតទឹកលូក្មេងវាសុបាយងូតទឹកលូពុកម៉ែបងប្អូនទាំងអស់គ្នាសំខាន់បងប្អូនអាចមើលកម្មភាពគេបានចាអាចមើលលេខលេខបានបងបងប្អូនណាមានម៉ូតូបច្ចេកចាស់ត្រូវការលក់អំឲ្យលេខទឹកដូចគាត់ចឹងហ៎បងប្អូនយកមកឃើញទេបងម៉ូតូកញ្ចេះកចាស់វិញបងណាចាអូនទិញយកវិញបងប្អូនអូនទិញយកវិញទាំងអស់ម៉ូតូបងកញ្ចេះកចាស់មើលឡានបងអើយអត់ទៅមុខឯឡានព្រោះទៅមុខកលេចទឹកដូចគ្នាដែរបងចាសំខាន់តម្លៃកឡានកលេចទឹកនៅចិត្តខ្សែពោលលេចដែរចាឲ្យភ្លៀងខ្លាំងចឹងបងចាបងប្អូនណាចូលមើលចូលមើលស្លាយសៀឡាយសៀម្នាក់មួយបងប្អូនអេមើលឡានបងប្អូនមើលឡានណាហើយបងអាព្រុសសោះណាចាមើលអាព្រុសសោះបងប្អូនទៅហើយបងប្អូនអើយអាព្រុសសោះចង់ពាក់កណ្ដាលឡានហើយបងប្អូនចា បងប្អូនអើយលូទឹកស្អុយបងប្អូនដឹងស្រាប់ហើយបងវាមិនងាយមកកង់បែកលុតមួយបងកង់បែកលុតចោះចោះនេះឲ្យបងគេថាម៉េច នៅនៅម្ដុំណាបង នៅពេញអូននៅពេញនៅសប្តាហ៍ផ្លូវ211អូនផ្លូវ211ចិត្តខ្សែពោបងកុំមកផ្លូវនឹងអសោះបងគាត់កង់បីពាក់កណ្ដាលកង់បីដែរចឹងបងប្អូនជួយ like share អ៊ំពូមីនបានឃើញហងតែខ្ញុំ live ប៉ិតប៉ិតខ្ញុំ live និយាយប៉ិតប៉ិតអត់កុហកពុកម៉ែបងប្អូនទេកន្លែងហ្នឹងលូវាអឺយ៉ាងស្ទះទីបងប្អូនមកលេងទឹកស្អុយដែរចឹងទៅមួយទឹកអីទេចាបងប្អូនលូទឹកស្អុយបងប្អូនចឹងបងប្អូនចាពេកបងប្អូនអ្នកព្រេអូអីគេហូរមកអូមយួនមកមកពីអានោះហ្មងពេកមិនសិនបងប្អូនមកឲ្យបងប្អូនលិចអស់ឲ្យបងប្អូន 300k នៅបងប្អូនដែលចូលមើលជួយ like share like share អ៊ំពូមីងម៉ាក់ឃើញអងបងកុំមកផ្លូវហ្នឹងឲ្យសោះបងអើយមើលម៉ូតូឲ្យឡានទេបងចាខ្ញុំប្រាប់ហើយប្រាប់ទៀតមកដល់ខូចហើយបងសំខាន់បងណាចាមកហូបពេលម៉ាស៊ីនឆ្អាបពេលម៉ាស៊ីនបងមកហូបពេលម៉ាស៊ីនឆ្អាបពេលម៉ាស៊ីនចឹងអ៊ំពូមីងនៅតាមខេត្តនៅភ្នំពេញដឹងប្រាប់ឯងបងចាកុំមកផ្លូវហ្នឹងឲ្យសោះបងប្អូនចាបងប្អូនអើយវ៉ាវបងអើយវ៉ាវហ្នឹងហើយនេះក្មេងមកពីប្រេកឡានេះកូនណាគេកូនណៃឯងបងប្អូនចាមកឲ្យមកងូតទឹកស្អុយហ្នឹងឡាវនេះមើលគេហាមិនបងបីលុតមួយទៀតឡើយបងប្អូនចាបានក្មេងៗជួយរុញសំខាន់ក្មេងរុញហើយក្មេងតោងទៀតបងប្អូននេះវាខ្លាចគេឃើញទេបងប្អូនអើយវាខ្លាចទេដឹងស្រាប់ហើយបងប្អូនអ៊ំពូវិញចឹងបងប្អូនណាអាចបំរើម៉ូតូនៅហាងច័ន្ទអាវុធចាំមកស្អែកបងស្អែក កង់បីកង់បីរលត់ធ្វើអស់ច្រើនណាស់ ចាបងអស់ច្រើនទៅនេះ អាណិតកង់បីនៅម្ដុំណាបង ប្រៃឡាបងនៅភ្នំពេញបងនៅភ្នំពេញនៅភ្នំពេញបងប្រុសបងស្រីបងអើយមើលឡានណាបងគាត់ឡានតាលុតដែរបងឡានតាលុតដែរបងប្អូនចាអាចមើលឡានបានបងនេះពាក់កណ្ដាលឡានបងគាត់កំពុងស៊ីម៉ាំងលិចបាត់ហើយបងហើយកង់បីតាលុតដែរបងកង់បីតាលុតដែរបងប្អូនខ្ញុំមិនចេះនិយាយកុហកអីណាខ្ញុំឡាយពីនិយាយពិតពិតនិយាយប្រាប់ត្រង់ត្រង់ចឹងបងប្អូនដាក់ដាក់ដាក់បត់លៀងណាម្ដងណាបត់លៀងណាចាបងប្អូនមកទៀតបងប្អូនវិញក្មេងៗណាបងប្អូនចាសំខាន់វាខ្លាចទេបងប្អូនអើយអត់ខ្លាចទេសំខាន់ឡានគេមកហ្មងចាតែវាបានក្មេងៗយើងជួយរុញដែរពេលម៉ូតូអលុតអីបងនេះឃើញអាសង់ក្រេបងវាយដូបងវាយដូចាបងប្អូនណាមានម៉ូតូកញ្ចេះកចាំមកវាយដូបងប្អូនអូនទិញយកវិញទាំងអស់ម៉ូតូបងមានកាគ្រីមានពុនបងនេះអ្នកឡាយទេបងឡាយប្រាប់គេបងប្អូនប្រាប់អតិជននៅតាមខេត្តបងប្អូនដឹងស្រាប់ទេបងវាមានអតិជនច្រើនបងប្អូនឡាយធូធូឡាយទុនទុនចឹងបងប្អូនអាចមកមើលនៅហាងម៉ូតូបានបងមានម៉ូតូកញ្ចេះកចាំមកវាយមកមើលនៅហាងអូនបានបងម៉ូតូបងកញ្ចេះកចាំប៉ុណ្ណាដោយបងណាអូនទិញយកវិញទាំងអស់ហេងហេងបងចាលិចហើយលិចមែនអត់ចេលិចទៅឆ្នាំយើងឆ្នាំមុនទៀតទៅអត់ចេឆ្នាំទៅមុនលិចចំណឹងទៀតអត់លិចខ្លាំងអត់ឆ្នាំទៅមុនលិចចំណឹងទៀតអត់ខ្លាំងហ្មងក៏ប្រាប់ទេថាម៉េចអូយមែនបងអត់អីទេបងចូលក្នុងសិនណាចាំមកវិញតើលឿនលឿន អាណិតកង់បីណាអូនហ្នឹងហើយបងអាណិត តែ ហើយបងអើយ បីបង សบายណាស់សบายដល់ក្មេងៗហ្នឹងបងអើយនោះសบายអស់ស្ទះហើយ មួយទឹកចេញ ជីទូជីទូបងប្អូនឡាយនៅហាងច័ន្ទអាវុធបងណាចាឡាយច័ន្ទអាវុធច័ន្ទអាវុធមកចូលក្នុងផ្លែតញ៉ាំបងនេះហាងច័ន្ទអាវុធស្មាននឹងមានម៉ួយដែរមានម៉ួយច្រើនណាអរគុណច្រើនមែនតើបងប្អូនបងស្រីដែលតែគ្រប់ត្រជូនពរសំណាងល្អហេងហេងឆ្នាំថ្មីខែថ្មីអរគុណដែលតែតែមកទិញមកបងមលួចាបងណាមានម៉ូតូកញ្ចាក់កញ្ចាក់ទៅការដូរសេរីម៉ូតូអីមកវាយដូរហាងខ្ញុំបានខ្ញុំទិញចូលវិញទាំងអស់ណាបងម៉ូតូអីក៏ដោយសេរីមកអីក៏ដោយបងឲ្យតែម៉ូតូបងមានកាតគ្រីត្រឹមត្រូវខ្ញុំទិញចូលវិញទាំងអស់ចាមកមកបងប្រុសបងស្រីនៅភ្នំពេញបងស្រីបងដាវីនស៊ីស្ដីនៅភ្នំពេញផ្លូវ211ស្តុបបុរីកាឡាផ្សារដេប៉ូបងស្រីចាខែព្រៀងដល់មកលិចទេបងអើយនៅម្លុកហ្នឹងវារៀងទៀបផ្សារដេប៉ូចាស្តុបបុរីកាឡាហើយនឹងផ្សារអីទេមៀកមាសនេះអីហ្នឹងលិចអស់ហើយ ផ្លូវកម្ពុជាក្រោមហ្នឹងលិចអស់ហើយបងប្រុសបងស្រី ADV មានបងសម្លាញ់2000ជាង3000ជាងបង2000ជាង3000ជាងនិយាយរួមបងប្រុសបងស្រីដែលធ្វើការនៅភ្នំពេញនៅប្លុកប្លុកនេះអីកុំជិះតាមផ្លូវហ្នឹងណាលិចអស់ហើយឥឡូវបន្ទាប់ពីលិចស្ទះចរាចរណ៍ទៀតស្ទះខ្លាំងមែនតែនចាស្ទះខ្លាំងណាស់កុំជិះតាមផ្លូវនេះបងប្អូនចាខ្ញុំសូមនិយាយម្ដងទៀតសម្រាប់ promotion នៅហាងចារអាវុធអ្នកជូនមកបងរំលោះចាទទួលបាន100ដុល្លារជូនគេមកបងរំលោះទទួលបាន100ដុល្លារណាបងប្អូនម៉ូតូម៉ាកម៉ូតអីក៏មានដែរជូនគេមកគាត់ជូនគេបងមលួអត់ឲ្យផ្លិតមេដៃមេជើងអីណាអត់ទេជូនគេមកបងរំលោះទទួលបាន100ដុល្លារចាមានម៉ូតូណាកាចាស់ចាស់តកាដូសេរីតកាលក់អីខ្ញុំលក់ឡើងខ្ញុំមកបងតែងចូលវិញទាំងអស់មើលទៅសុបាយដល់ហើយចាចាបងប្រុសសុបាយណាបងអើយគាត់ទឹកលូទឹកស្អុយណាបងក្មេងៗនេះគេសុបាយគេអត់ស្ទះនេះដូចមួយទឹកសមុទ្រចឹងហើយមកទឹកអាឡុកទឹកអាឡុកអត់ស្ទះហើយទឹកអាឡុកលេងអត់តែផ្ទះលេងទៅហើយមេងមេងលុយថាសាំងសូ21គេប្រើ Wi-Fi បងសម្លាញ់លឿមកពីណាលឿនម៉េចអ្នកលក់ដឹងសិននេះនៅភ្នំពេញណាបងប្រុសបងស្រីភ្នំពេញស្តុបបរិយកាឡាស្តុបបរិយកាឡាចិត្តសាដេប៉ូចិត្តសាដេប៉ូចិត្តសាដេប៉ូបងមានលក់ម៉ូតូគ្រប់សេរីគ្រប់ប្រភេទតម្លៃមានចាប់ពី300ជាងឡើងទៅទិញបានជីហើយ Two Day Viva Smart Rivo អ្វីឲ្យសង់ចង់មកម៉ូតូប្លែកប្លែកកលិបកលិបស៊ីវិល័យបែបមិនក៏មានដែរបងនេះបងចង់បែបប្លែកប្លែកលយលយអាស្ទៀវស៊ីវិល័យមិនក៏មានដែរមានច្រើនមែនតើឲ្យមើលបានហើយបើថាម៉ូតូវិញលក់មិនចូលគ្នា Honda Suzuki Yamaha GPX មានទាំងអស់ហ่าបងមានទាំងម៉ូតូមួយទឹកមានទាំងម៉ូតូថ្មីលេអូតូចកលេអំព្រីយ៉ាច្រើនច្រើនឲ្យក្មេងលេងបងអើយហាមស្ដាប់ទេហាមមិនស្ដាប់ទេបងប្រុសបងស្រីអើយហាមមិនស្ដាប់ទេដេញឲ្យទៅផ្ទះទៅទៀតបងអើយនោះសុបាយអស់ផ្ទះទៅលេងទឹកសមុទ្រចឹងថ្ងៃមិនមែនលេងសុទ្ធតែមេរោគសុទ្ធមេរោគបងទឹកលូហ៎ទឹកលូនៅនេះអឺលិចលឿនលិចលឿនជាងគេក៏ប៉ុន្តែក៏ស្រកលឿនជាងគេដែរព្រោះនៅនេះលូធំភ្លៀងតែកន្លះម៉ោង1ម៉ោងឈប់ភ្លៀងរាំងទៅគឺស្រកអូតូតែម្ដងលឿនណាស់នេះហ៎តែថាបានលិចលិចមុនគេលិចលឿនជាងគេហ្មងសាដេប៉ូណាបងសាដេប៉ូស្ទះក៏ស្ទះលិចក៏លិចចាជិះបានជាកំជីផ្លូវនេះណាបងណាស្ទះខ្លាំងកំជីផ្លូវនេះឯងលិចអស់ហើយនៅភ្នំពេញបងផ្លូវ211ស្តុបរីកាឡានៅទៅមុខហាងច័ន្ទរាវុធ168មានសេវាកម្មទិញលក់មលក់ខ្វាយដូរម៉ូតូគ្រប់ប្រភេទធម្មតាទេលិចទឹកសម្រាប់ស្រុកយើងចាបងធម្មតាឯងបងអើយស្វាមហើយខ្ញុំថានៅនេះលិចលឿនស្រកលឿនដូចគ្នាស្រកលឿនណាតែរាំងភ្លៀងកន្លះម៉ោង1ម៉ោងនោះស្រកអស់ហើយលូធំតែបើនៅផ្សារដេប៉ូរៀងយូរបន្តិចនៅផ្សារដើមកក៏រៀងយូរដែរសិតតែឡៃរៀងទៀតទៀតផ្សារនាគមីអីហ្នឹងណាលិចខ្លាំងណាស់បងអើយហើយមើលស្ទះចរាចរណ៍អស់ពីលិចស្ទះចរាចរណ៍នោះកញ្ញាព្រោះម៉ោងនេះម៉ោងគេចេញពីធ្វើការម៉ោង5កន្លះម៉ោងគេចេញពីធ្វើការគ្រប់គ្នាចុះបងបងចេញធ្វើការអំជីតាមផ្លូវនេះមានតែបដើមតូច្រើនណាមិញណាទៅធ្វើការខុសហើយចេញមកវិញបដើមតូទៀតអស់កម្លាំងហ៎បងអើយអស់ power មួម៉ៅហ្នឹងមែនទេអញ្ចឹងកុំជីផ្លូវនេះអញ្ចឹងមើលការឡាយគេបងជួយ share ផងណាបងណា share ម្នាក់មួយឲ្យបងប្អូនយើងមើលឃើញទាំងអស់គ្នាសុកចិត្តស្ទះកុំឲ្យតាមអាលុកម៉ូតូហ៎បងស្ទះយើងអាចទៅបន្តិចបន្តិចអង្គើអង្គើបានតែថាយើងលិចលិចម៉ូតូខូចម៉ូតូហើយអូយបងឲ្យស្មាននេះតជាងណាទេនេះមកដល់ឡៃជាហ្នឹងក៏ខ្យល់ចាប់ដែរអានេះអ្នកនោះអ្នកដឹកអីវ៉ាន់ delivery អូស្មាននេះស្មាននេះដឹកអីវ៉ាន់ឲ្យមួយនោះបដើមតូលាន់មកដែរបដាលាន់បដាលាន់ទេបងប្អូនអើយហើយបន្លានវិញអស់ស្ទះឲ្យលិចបងមិនឡានខ្ពស់ដល់លិចប៉ុណ្ណឹងនេះមកអាព្រុសអីទៀតបងអើយលិចមកហឹងនោះមកឡាននោះអីនោះកូឡាបែកមើលនោះលិចអស់លីងឃើញទេបងឃើញកូឡាឡានកូឡាឡាព្រុសទៀបទៀបហ្នឹងបែកមើលនេះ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 លិចអស់ហើយឃើញអត់ខូចខ្សែភ្លើងខូចប្រព័ន្ធភ្លើងអស់ហើយម៉ោងនេះស្ទះក៏ស្ទះលិចក៏លិច ម៉ូតូវិញខូចច្រើនគ្នាម៉ូតូបដាច្រើនណាទិញទូវិញល្អជាងហ្នឹងហើយបងទិញទូជីទិញទូជីចូលដល់ខែវស្សាវិញហើយចាលក់ដូរក៏តឹងរឹងភ្លៀងក៏ភ្លៀងចាប់ហើយតូនេះស្អាតណាស់បងប្អូនភ្ញៀវគេយកហើយភ្ញៀវគេកំងហើយភ្ញៀវគេយកភ្ញៀវគេកំងហើយបងប្អូនអើយស្អាតណាស់ក្លីបតែម្ដងហើយដល់ពងប្រហែលគេចឹងវ៉ាហើយមកលាកជើងហើយជីជីទៅមកលាកជើងហ៎អត់លាកជើងហ៎ ក្តៅដែរលាកជើងខ្លីៗក្តៅ ចឹងអឺស្ទាវពេកញ៉ាជីយ៉ាលាកជើងអត់ស្ទានៅណាវិញនៅភ្នំពេញបងប្រុសបងស្រីភ្នំពេញភ្នំពេញផ្លូវ211ស្តុបរីកណាចិត្តសាដេប៉ូក៏ផាសអេបអាណិតពូពូអើយពូហើយលិចអស់ហើយលិចអស់ហើយបដាទៀតរុញទៀតហើយសំណាងខ្ញុំហើយទៅទិញម៉ូតូពេលព្រឹកអូយអរគុណបងជិញ្ជិញអរគុណបងមួយអរគុណបងស្រីជូនពរសំណាងអស់ហេងហេងបងមកភ្លៀងពេលល្ងាចណាណីបែរមើលអាណិតគ្នានេះបែរមើលនេះអ្នក delivery នេះអីនេះអូយបងហើយអាព្រុសនេះខំប្រឹងជីអូអូខំប្រឹងពេលព្រឹករៀងក្តៅដល់ងាកឡើងមកវូរៀងខ្លាំងណាស់ឥឡូវរៀងស្រករៀងស្ដាយបន្តិចមុនហ្នឹងរត់តែខ្លាំងជាងហ្នឹងទៀតនោះនៅអ្នក delivery ហ៎បងអើយដឹកម្ហូបដឹកឲ្យបានអីគេគ្មានទៅដល់ម្ចាស់ឯនោះខូចម៉ូតូបាត់ហើយហ្នឹងតែបងស្រីពីរនាក់នោះបដើម៉ូតូមានអាសងតម្លៃ1000ដុល្លារអត់មានបងសម្លាញ់ក្រោម1000ក៏មានដែរអរគុណបងហេងហេងចាបាច់រត់ទៅ1000ទេបងសម្លាញ់ក្រោម1000ក៏មានដែរខាងប្អូនបងចាអាសងមានចាប់ពី600ជាងតម្លៃ600ជាង700ជាងឡើងទៅអាសងបងមានច្រើនណាស់ចង់តែអាសងអាប់សេរីឡើងសេរីក៏បានដែរអាសងឡើងសេរីបងប្រុសបងស្រីមាន800ជាង900ជាង1000ជាងតិចបានជីចឹងមកជួរនេះសិតតែឡើងសេរីបងប្រុសបងស្រីនេះចាអាសនំស៊ីនស៊ីននៅក្នុងបងអើយនោះមកជួរនោះអាសងបងឃើញទេអាសងមកទឹកមកទឹកកាតគ្រីស៊ីនផ្លាកលេស៊ីនយកទៅប្រើដោយទំនុកចិត្តស្របច្បាប់100%ចាអាសនំស៊ីនស៊ីនបងណាចាមានចាប់ពី05ដល់025ថ្មីកោះកេះណាបងណា025ចង់បងមលួកាន់តាញាតបានផៅឧស្សាហ៍ដល់ប្រាក់ខែមកអត់លុយសោះក៏មលួបានដែរជាមួយនៅប្រភេទម៉ូតូអីក៏បានដែរស្រ័យមួយណាយកមួយហ្នឹងបងមានច្រើនម៉ាកច្រើនមកគ្រប់ប្រភេទច្រើនណាស់បងអើយ05 300អាគ្មានតែបងសម្លាញ់នេះអាសង05ណា300បើមានយកឲ្យលក់ឲ្យប្អូនមកទិញ10 20គ្រឿងតូកសង05បងណាអត់មានទេឡៃ300ទិញធូដេមិនបានហ្នឹងបងម្លាញ់អើយធូដេឲ្យមកល្មមអាស្អាតអត់មានផ្លាកលេងហើយស្រាប់កាត់គ្រីស៊ីនស៊ីនបងណា350ដុល្លារវីវ៉ាបងណា400ជាងវីវ៉ាសេរីទៀបទៀបអាវែលបងណា600ជាងឡើងទៅស្មាស់រីវ៉ូបងណាចាក់400ជាង500ជាងស្មាស់វី6ជាង700ជាងស្មាស់វីអូច្រើនណាស់បងនិយាយពីរៀបរាប់ម៉ូតូរៀបរាប់មិនអស់ទេម៉ាកម៉ូតអីក៏មានដែរបងថ្មីកេះក៏មានមកទឹកក៏មានអាអូតូអាចកលេអំព្រីយ៉ាអូច្រើនណាស់ណាជូនគេមកទិញជូនគេមកបងមលួសទួបាន100ដុល្លារអ្នកជូនគេមកគាត់ជូនគេមកបងមលួសអត់ឲ្យផ្ដិតមេដៃមេជើងជំនួសគេសូមបញ្ជាក់មួយមួយទាំងអស់គ្នាមកឥឡូវនេះមកមើលខាងនេះម្ដងលិចតិចលិចទីឲ្យបងប្រុសបងស្រីមកមុខហាងយើងម្ដងញ៉ែមកទឹករលកហើយបងទឹករលកដូចទឹកសមុទ្រទឹករលកដូចទឹកសមុទ្រឃើញទេលិចតិចលិចទីអស់ញ៉ាំអឺធូដេធូអីលិចអស់ហើយបងប្អូននេះទៅមិនរួចទេបងអូនអើយលិចអស់ហើយខ្សែជើងមកមែនណាជ្រូខ្សែជើងបាត់ហើយទិញថ្លៃអងហ៎ មើលស្អីប៉ិនទុកស៊ីអីទៅឆ្អែតជាងបងបងលេងតោអូនអូនលេងតោអស់ហើយលេចអស់ហើយហើយកំពុងតែស្ទះដែរផ្លូវ211ស្តុបរីកាឡាបងប្អូនណាចិត្តសាដេប៉ូផ្លូវ211ស្តុបរីកាឡាចិត្តសាដេប៉ូលេចតិចលេចទីអស់ហើយនោះអឺកូនឡានទៅហើយកូនឡានទៅហើយទៅហើយឡាយផុតពួកហ្នឹងទួលហ្នឹងឯងឡាយផុតណាចុះក្រោមនេះល្អឡាទួលលេចតិចលេចទីឯងដើមទៅអស់ហើយបងអត់លត់អស់ហើយផ្លូវនេះជាអត់កើតទេលិចខ្លាំងលិចតិចលិចទីស្អីអូនថ្ងៃណាមានអាសង់អឺ02ស្អាតឆាប្រាប់ផងអាសង់02អត់មានទេបងសម្លាញ់ខ្ញុំទិញចូលចាប់ពី05ឡើងហ៎បងអាសង់05 02អត់មានបងទិញចូលចាប់ពី05លក់ចាប់ពី05ឡើងហ៎បង05 6 7 8 1 0 10 0 10ដល់0 25នៅម្ដុំណាស្ដីបងនៅភ្នំពេញបងភ្នំពេញស្តុបបូរីកាឡាបងស្តុបបូរីកាឡាចិត្តផ្សារដេប៉ូហ៎បងស្តុបបូរីកាឡាចិត្តផ្សារដេប៉ូហើយនិយាយភាសាខាបងអូនវិញមាន4ទីតាំងទីតាំងទី1នេះនៅស្តុបបូរីកាឡាផ្សារដេប៉ូទីតាំងទី2ចានៅវែងស្រេងចិត្តផ្សារឯករាជ្យ1ទីតាំងទី3គឺនៅចាផ្សារបែកចានទីតាំងទី4គឺនៅកំពូលចាចេះប្រម៉ូតលេងណាបងចូលបាយចូលមើលហើយស្ដាប់លេងណាមួយមួយព្រោះត្រូវការចង់ទិញចង់មលួមានម៉ូតូកាចាស់កាចាស់ត្រូវការលក់ដូរដូរសេរីអីយកមកលក់ហាងខ្ញុំមកបងទិញចូលវិញទាំងអស់ឲ្យតែម៉ូតូបងស្របច្បាប់អត់ខ្វល់រឿងម៉ៃទិញណានៅណីទិញណាទិញទៅអត់បញ្ហាចាប៉ះតលៀងជើងលិចទៀតហើយចាលិចទៀតហើយ05បងអត់បានទេបងសម្លាញ់ទូសេរីទៀបពេកខាងធនាគារឥឡូវគេយកចាប់ពី015ឡើងទៅណាបងប្អូន015អាសង015 16 17ឡើងទៅបង15ឡើងនិយាយទៅ15ឡើងចង់015ឡើងទៅមលក់បានហើយបងចាំខែមានចាប់ពី1ខែ45 55 65អីឡើងទៅបងផ្លូវ211ស្តុបបរិយាកាឡាបងប្អូនផ្លូវ211នៅជិតស្តុបបរិយាកាឡាស្ទះហើយឡើយចាប់ដើមស្ទះហើយផ្លូវ211ទៅស្តុបបរិយាកាឡាសាដេប៉ូបងប្អូនកុំជិះមកណាលិចអស់ហើយខូចម៉ូតូដើមម៉ូតូច្រើននេះអាចារ្យតែថាត្រូវការចង់ទិញចង់មលួចង់វាយដូរអីមកមកណាចានរវត្តបោកលក់ដល់ថ្ងៃដែរបិទទេបងមលួចសល់អត់មានលុយចូលរួមសោះក៏អាចយកម៉ូតូទៅជិះបានអ្នកជូនគេមកមលួចទូបាន100ដុល្លារអូខេអរគុណច្រើនមែនតើកុំភ្លេចណាអត់បាន like ជិះ like អូនម្នាក់មួយផងចាជូនពរសំណាងល្អជោគជ័យទាំងអស់គ្នាហេងហេងថែសារសុខភាពចាចាប់បងលំតទៅថាចាប់ដួចចាប់បងសម្លាញ់យកចាប់ពី015ឡើងទៅហ៎បងមានមួយឆ្នាំ13ឆ្នាំបងរើសបងអរគុណបងគ្រប់ជំរាបលាសំណាងល្អទាំងអស់គ្នាថែសារសុខភាពអស់គ្នាផង